ចំណុចសំខាន់ទី1គឺសកម្មភាពទឹកបូមបំពង់មកទឹក 16 ម៉ែត្រយើងបូមបានជាប់ទឹក16 ម៉ែត្រគឺយើងបូមបានជាប់អត់មានរៀងពីរដងទេយកមកទឹកយកបូមដោយពន្លឺព្រះអាទិត្យ